ហមឬពូដោយបែកតាមអីទេដល់ចូលក្នុងវាយកែងចូលទៅកងរបស់មីម៉ាមិនឲ្យចាក់គេធ្វើកើបានត្រឹមតែវាយស្រាស្រាដល់ចូលរបស់ចាក់ធៀងឆក់ស្ដាំឆក់ស្ដាំរបស់មីម៉ាធាក់ស្ដាំមីម៉ាបាត់ក្រោលរបស់ចាក់ធៀងចាក់សោជាប់របស់មីម៉ាចង្គង់ចង្គង់សងរៀងខ្លួនទល់ចង្គង់ចប់ទឹកទី4រាជគ្រឿងម៉ូតូធំយ៉ាមហា FZ 1000 គ្រឿងនឹងព្រមទាំងរង្វាន់លុយដុល្លារសុទ្ធយ៉ាងច្រើនសន្ធាប់បាទរង្វាន់មួយសុវត្ថិភាពបាទរាប់ពឺរង្វាន់ទៀតរន់ឡើងបាទរង្វាន់ទាំងអស់នៅក្នុងកំប៉ុងសាវីដែនបឺកកំប៉ុងស្ថិតនៅលើភាសាក្បាលដៃលោកអ្នកបញ្ជាក់សម្រាប់អ្នកលក់ស្រាប់ពីដែនបឺកក៏អ្នកជារង្វាន់បាទនឹងទទួលបាទរង្វាន់ផងដែរបាទជាស្រាប់ពីដែនបឺកចាប់ពី15000រហូតដល់50000រង្វាន់ជាក់ស្រាប់ពីដែនបឺកដល់ឲ្យអ្នកឈ្នះទាំងអ្នកលក់និងអ្នកទិញដែនបឺកអូរៀលជាមែនពីមៀនពីសប្រាប់ណៃតាមប្រត់របស់ក្រុមសួរចាទីបង្គោលគោបាទមីម៉ានបាទអេហានម៉ានដែលគូសិបរបស់គ្រូអេវិធងដល់ស្ដាំចូលចាប់ចាក់ចង្គង់របស់មីម៉ានចង្គង់របស់ចាទីយកញ៉ាក់ដាក់ទេសរឹតញែកជ្រុំរាសាចំហដល់ចូលតិចតិចតាមចង្វាក់ហោក្រោយមួយមួយក៏តាមចំហហោក្រោយតិចតិចរបស់មីម៉ានលោតបំលាស់ទីមួយមួយអាយមួយសិនបាទដូចជាមិនទាន់បានសម្រាប់ហ្នឹងបាទដល់ទឹកទី1មកទាត់ឆ្វេងរបស់មីម៉ានទាត់ស្ដាំសងស្ដាំពីជើងខ្លួនដើរចូលដើរស្ដាំរបស់មីម៉ានទាត់ពីជើងខ្លួនរបស់ចាន់រៀនឲ្យដើរស្ដាំកាត់មួយដៃមកវិញហើយដើរក្រោយរៀនខ្លួនដើរចូលក្នុងវាយទៀតមកចាន់រៀនទាត់ស្ដាំទាត់ឆ្វេងអត់ដល់បែបពីជើងក្រោមប្រត់សពលាប់របស់ចាន់រៀនចង្គង់សងទៅមករៀនខ្លួនយកចក្រាក៏ញែករួមមកវិញលើកអោតអោចូលគាត់ឆ្វេងកាត់បោះស្ដាប់តែមួយទៀតរបស់មីម៉ានបដោជាប់ចាក់ចង្គង់របស់មីម៉ានចង្គង់ជិះផ្ដួលអតួរសាឈ្មោះបានរឹងមាំដល់ដែរ5ទឹកពេញនៅរសាកម្លាំងរឹងមាំណាស់អ្នកទាំង2យកតាមចង្វាក់ភ្លេងមួយមួយតាមវេទិកានៃការហាត់គុណជួរៀងខ្លួនគោលគៀវគោលសិនរបស់គ្រូអេប៊ូថងគោលក្រោមគោលសិនរបស់គ្រូតាមវេសុគ្រីបាទហើយត្រោយយកអោបណ្ដៃរបស់មីម៉ានយសារីរាប់តាចង្វាក់ភ្លេងលេងតាមក្បាច់គុណដែលខ្លួនបានហាត់ច្បាស់ច្បាស់ទាត់កាត់ឆ្វេងតាធាក់កាត់មួយទៀតរបស់មីម៉ានទាត់ស្ដាំពីរជើងតាឆ្វេងថែមស្ដាំថែមឆ្វេងរបស់មីម៉ានរួចមកដែរញ៉ាក់យកមួយមួយតែអត់ទាន់ចេញអាវុធលោតតិចញ៉ាក់ប្រុងប្រយ័ត្នវិញរបស់មីម៉ានដែលដកចិត្តមកវិញអត់ចេញទេទាត់ឆ្វេងមកមុខធំរបស់មីម៉ានលោតចូលរបស់ចាន់រៀងចាន់រៀងកើចូលតិចធ្វើឲ្យការអត់ទាត់ស្ដាំរបស់ចាន់រៀងសងឆ្វេងជង្គង់បង្វល់ចាក់ជង្គង់របស់មីម៉ានលោតយ៉ាងខ្លាំងឲ្យញែកបានសល់មកពេញពីទីចុងក្រោយបាក់ដៃមួយសិនរាក់របស់មីម៉ានដល់ចូលបាច់កែងជួយចង្គង់ស្ដាំរបស់ចាន់រៀងចង្គង់ស្រាសាររបស់មីម៉ានរវិញមកដែរដល់ចូលរឿនលឿនរបស់បាទចាន់រៀងតែធាក់មកវិញលឿនដល់កាត់រឿនលឿនរបស់មីម៉ានចប់ទឹកទី5ដាក់ជាទឹកប្រៃព្រាត់បាទចាំមើលលទ្ធផលថាទៅលើកណ្ដាប់ចិត្តទៅគ្នាដែរបង្គោលក្រហមបាទសួរចាន់រៀងបាទឈ្នះដល់បន្ទុកលើកលាករបង្គោលគៀវមីម៉ានដល់ដែរបាទ